ជំរាបសួរថ្ងៃនេះម៉ែគីមកអានសៀវភៅការគ្រប់គ្រងរដ្ឋាភិបាលឃុំសង្កាត់តាមបែបវិមជ្ឈការ3.4របាយការណ៍ហិរញ្ញវត្ថុឃុំសង្កាត់របាយការណ៍ហិរញ្ញវត្ថុឃុំសង្កាត់មាន3ប្រភេទរបាយការណ៍ស្ដីពីចំណូលចំណាយថវិកាប្រចាំខែរបាយការណ៍ស្ដីពីចំណូលចំណាយថវិកាប្រចាំឆមាសរបាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំមាត្រា3.5កាត់កិច្ចលទ្ធកម្មឃុំសង្កាត់កិច្ចលទ្ធកម្មលទ្ធកម្មគឺជាដំណើរការលទ្ធកម្មចាប់ពីពេលរៀបចំអ្នកសារដិនថ្លៃរហូតដល់ពេលទទួលបានទំនិញសំណង់ឬសេវាកម្មលទ្ធកម្មសំដៅដល់ការទិញឬការរកបាននៅទំនិញសំណង់ឬសេវាកម្មបានរយៈវិធីសាស្ត្រដែលបានកំណត់ជំរាបលាអូន។